ចក្រភពអង់គ្លេសសន្យាផ្ដល់រថក្រោះធុន Challenger 2ចំនួន10គ្រឿងដល់អ៊ុយក្រែនការប្រកាសអំពីប្រធានបទនៃការផ្ដល់នូវរថក្រោះធុនស្រាល AMX-10 RC របស់បារាំងទៅដល់អ៊ុយក្រែនត្រូវបានគេមើលឃើញថាជាការបើកចំហផ្លូវឲ្យប្រទេសផ្សេងៗធ្វើដូចគ្នាដែរជាស្ដែងបន្ទាប់មកគេក៏ឃើញសហរដ្ឋអាមេរិកក៏បានសន្យាផ្ដល់រថពាកដៃប្រយុទ្ធថ្មើរជើង M2 Bradley និងអាឡឺម៉ង់ផ្ដល់រថពាកដៃ Marder ទៅឲ្យយោធាអ៊ុយក្រែនផងដែរចំណែកប្រទេសប៉ូឡូននិងប្រទេសហ្វាំងឡង់ក៏បានកំពុងពិចារណាផងដែរដើម្បីធ្វើដូចគ្នាប៉ុន្តែសម្រាប់រថក្រោះធុន Leopard 2ទីក្រុងបែកឡាំងបញ្ជាមិនទាន់ឲ្យនោះទេរហូតមកទល់នឹងពេលនេះដូចគ្នាដែរទីក្រុងវ៉ាស៊ីនតោនក៏មិនទាន់ផ្ដល់រថក្រោះប្រយុទ្ធរបស់ខ្លួនធុន Abrams ទៅឲ្យទីក្រុងគៀវនោះដែរប៉ុន្តែសភាពនេះនឹងអាចផ្លាស់ប្ដូរនៅពេលខាងមុខដ៏ខ្លីយ៉ាងហោចណាស់ប្រសិនបើទីក្រុងឡុងបញ្ជាអំពីបំណងផ្ដល់រថក្រោះធុន Challenger 2 10គ្រឿងទៅឲ្យយោធាអ៊ុយក្រែនទោះបីជាចំនួននេះមិនទាន់អាចបង្កើតបានជាក្បួនរថក្រោះមួយក៏ប្រហែលជាវាអាចជាគោលដៅរបស់អង់គ្លេសក្នុងការជំរុញឲ្យប្រទេសសមាជិកដទៃទៀតនៃអង្គការ NATO ធ្វើដូចគ្នាដែរគឺផ្ដល់រថក្រោះធុនធ្ងន់ដល់អ៊ុយក្រែនជាពិសេសគឺប្រទេសអាល្លឺម៉ង់គម្រោងការប្រកល់រថក្រោះ Challenger 2ដល់អ៊ុយក្រែនត្រូវបានផ្សាយដោយព័ត៌មាន Sky News កាលពីថ្ងៃទី9ខែមករាបើយោងតាម Sky News ដែលលើកឡើងដោយប្រភពជិតស្និទ្ធនិងសំណុំឯកសារផ្គត់ផ្គង់យោធាដល់អ៊ុយក្រែនបានឲ្យដឹងដែរថាកិច្ចពិភាក្សាទាក់ទងនឹងប្រធានបទនេះបានកើតឡើងចាប់តាំងពីប្រមាណសប្តាហ៍មកហើយ Sky News បញ្ជាក់ថាចក្រភពអង់គ្លេសបានអនុម័តការប្រគល់ជួររថក្រោះនេះទៅកាន់អ៊ុយក្រែនបន្ទាប់មកចក្រភពអង់គ្លេសក៏ប្រែក្លាយជាប្រទេសទី1ដើម្បីឆ្លើយតបនឹងការអំពាវនាវរបស់មេដឹកនាំអ៊ុយក្រែនដើម្បីបំពាក់ឲ្យយោធារបស់ខ្លួននៅរថក្រោះដ៏មានធំភាពរបស់ប្រចាំប្រទេសសេចក្តីប្រកាសអាចនឹងត្រូវធ្វើឡើងនាឱកាសនៃកិច្ចប្រជុំលើកក្រោយនៅថ្ងៃទី20ខែមករានៃក្រុមប្រទេសចំនួន50ដែលជាអ្នកផ្គត់ផ្គង់ការគាំទ្រយោធាសម្រាប់អ៊ុយក្រែនទោះបីជាយ៉ាងណារដ្ឋាភិបាលអង់គ្លេសមិនបានបញ្ជាក់ឬបដិសេធព័ត៌មានរបស់ Sky News នោះដែរអ្នកនាំពាក្យរដ្ឋាភិបាលអង់គ្លេសបានអធិប្បាយថាសម្រាប់ឆ្នាំ2023ចក្រភពអង់គ្លេសនឹងតាំងចិត្តដំឡើងឲ្យស្មើឬបង្កើនឲ្យលើសនៅបរិមាណជំនួយយោធាដែលនឹងផ្ដល់ឲ្យអ៊ុយក្រែនបើធៀបនឹងឆ្នាំ2022លោកបានរំលឹកថាយើងបានផ្ដល់រថពាកដៃច្រើនជាង200គ្រឿងទៅអ៊ុយក្រែនរហូតមកទល់ពេលនេះរួមទាំងរថពាកដៃ Stormer ដែលបំពាក់ដោយមីស៊ីល Star Strike ផងដែរយោងតាមប្រតិបត្តិយុទ្ធសាស្ត្ររបស់ចក្រភពអង់គ្លេសលេខចុងក្រោយយោធាអង់គ្លេសនឹងទុករថក្រោះប្រយុទ្ធធុនធ្ងន់តែ148គ្រឿងក្នុងចំណោម225គ្រឿងដែលខ្លួនមាននាពេលសប្តាហ៍ហើយក្នុងនោះក៏មានរថក្រោះធុន Challenger 3ផងដែរសម្រាប់នាពេលនេះផែនការមិនទាន់ត្រូវបានផ្លាស់ប្ដូរទេរថក្រោះចំនួន77គ្រឿងនឹងត្រូវដកចេញពីសេវាកម្មនាពេលឆាប់ៗដែលចូលបម្រើសេវាកម្មយោធាអង់គ្លេសចាប់តាំងពីឆ្នាំ1994រថក្រោះ Challenger 2ដែលមានទម្ងន់ 62.5 តោនបំពាក់ជាសំខាន់ដោយកាណុង L30 A1 120 mm ដែលមិនត្រូវគ្នាជាមួយនឹងក្របតាមបទដ្ឋានអង្គការ NATO នោះទេដែលក្រោយមកវាអាចនឹងក្លាយជាបញ្ហានៃការផ្គត់ផ្គង់ក្របរំសេវសម្រាប់យោធាអ៊ុយក្រែនផងដែរ